កូនសិស្សម្នាក់គាត់សួរខ្ញុំបាទនឹងធ្វើម៉េចដូចជាឆ្នាំទី8ទី9នេះដែរទេបាទក្នុងការដាក់លំហាត់មួយយើងសង្កេតឃើញថាមកតែគេសួរថាឲ្យរកមុំ M L N បាទមុំ M L N ចំណុចពេលដែលគេសួរមុំ L M L M L N តើអ្វីខ្លះដែលសិស្សនឹងត្រូវចេះដើម្បីគាត់អាចដោះស្រាយលំហាត់នឹងបានអញ្ចឹងយើងសង្កេតឃើញថាដើម្បីគាត់អាចដោះស្រាយលំហាត់នឹងបានគឺគាត់ត្រូវស្គាល់អំពីមុំចរិតក្នុងរង្វង់ស្កាត់ធ្នូរួមបាទស្កាត់ធ្នូរួមគាត់ត្រូវស្គាល់អ្វីជាធ្នូអ្វីជាកត់ធ្នូអ្វីជាមុំបាទដើម្បីគាត់អាចយល់អំពីមុំចរិតក្នុងរង្វង់មានស្កាត់ធ្នូរួមតើមកគាត់ត្រូវស្គាល់អំពីផលបូកនៃមុំរៀបស្មើ180ដឺក្រេហើយគាត់ស្គាល់នៅហើយគាត់ស្គាល់ផលបូកមុំក្នុងត្រីកោណនៅណាហើយចំណុចមួយទៀតគឺតើគាត់ស្គាល់បាទមុំគុំឡើងដល់បន្ទាត់ប៉ះហើយនឹងកត់ធ្នូវាត្រូវស្មើជាមួយនឹងមុំចរិតក្នុងរង្វង់ដែលមានតែស្កាត់ធ្នូនឹងហើយឬនៅចានេះគឺជាចំណុចសំខាន់ដែលសិស្សគាត់ត្រូវចេះដើម្បីគាត់អាចដោះស្រាយលំហាត់មួយនឹងបានដល់ពេលយើងបង្ហាញបាទអានេះយើងមើលនៅក្នុងជាជេប្រាគឺវាមាន tool វាហើយបាទយើងអាចដាក់នៅក្នុងអានេះចាំខ្ញុំនឹងបង្ហាញតាមគាត់គាត់ក៏គូសវាប្លង់រួមសិនទេដល់ពេលយើងដឹងពីចំណុចសំខាន់នឹងហើយអាហ្នឹងគឺខ្ញុំអាចធ្វើ slide ក្នុងជាជេប្រាហ្នឹងហ្មងដាក់ note មកចំណុចទី1ឬក៏គ្រូរបស់យើងហ្នឹងគាត់អាចធ្វើបានហើយចំណុចទី1ឯគេមុំចរិតក្នុងរង្វង់មានធ្នូរួមហ្នឹងវាយ៉ាងម៉េចមុំចរិតក្នុងរង្វង់មានធ្នូរួមមានយ៉ាងម៉េចគឺយើងអាចបង្ហាញគាត់បាទយើងអាចយក link ណាមួយយើងបានធ្វើហើយហ្នឹងបាទខ្ញុំមានមេរៀនច្រើនដែលមាន link ស្រាប់ខ្ញុំយកមកដាក់នៅក្នុងអា slide ទី2ហ្នឹងដើម្បីបញ្ចូលទៅសិស្សអញ្ចឹងជាគ្រូយើងជាគ្រូបាទអាចជួយ leader ក្នុង team របស់យើងបានណាដោយសារយើងរៀបវាតាមចំណុចសំខាន់ដើម្បីឲ្យសិស្សអាចដោះស្រាយលំហាត់ដែលយើងដាក់ឲ្យគាត់បានឧទាហរណ៍យើងដាក់លំហាត់នេះទៅឲ្យគាត់អាចចំណុចសំខាន់ដែលគាត់ត្រូវការចេះហ្នឹងវាមានប្រមាណចំណុចអញ្ចឹងយើងអាចធ្វើជា slide បញ្យលគាត់មកចំណុចបាទជាវីដេអូបាទជាវីដេអូខ្លីៗបយោលគាត់មកចំណុចដើម្បីជួយ leader ក្នុង team របស់យើងខ្ញុំឃើញថា leader ក្នុង team របស់យើងខ្ញុំឃើញគាត់អាចជួយ concern ក្នុងដូចជាឃើញប្រាប់6អ្នកក្នុងរូបថតខ្ញុំអត់ទាន់ដឹងទេអញ្ចឹងខ្ញុំនឹងភាសាមួយលេខសារបន្ថែមទៀតប៉ុន្តែចង់និយាយថាវីដេអូបញ្យលក៏ដូចជាចំណុចសំខាន់ដែលយើងមានហ្នឹងគឺអាចជួយ leader របស់យើងនេះក្នុងការត្រៀមខ្លួនក្នុងការបយោលមិត្តរួមថ្នាក់របស់គាត់បានហើយក្នុងការវិភាគអញ្ចឹងយើងនឹងអាចឲ្យតិចទៀតគឺខ្ញុំយើងអាចធ្វើមួយវិជិត្រនេះក្រុមការងារយើងមានទេខ្ញុំដឹងថាធ្វើមិនហីយើងអាចធ្វើជាវិជិត្រដើម្បីកំណត់ត្រាសិស្សមកដល់សិស្សនៅក្នុងនេះចំណុចណាខ្លះដែលមានបញ្ហាជាងច្រើនជាងគេអាណាបៃតងគឺអត់ស្ូវមានបញ្ហាទេអាណាតក្រួយមានបញ្ហាអាណាក្រហមគឺបញ្ហាធំជាងគេអញ្ចឹងចំណុចនៅក្នុងនេះសម្រាប់ដែលយើងធ្វើទៅឃើញថាកូនសិស្សមានបញ្ហាធំច្រើនជាងគេគឺមុំគុំដោយមិនទាត់ប៉ះហើយនឹងកត់ធ្នូហាគាត់អត់ស្គាល់ហ្នឹងអញ្ចឹងយើងឃើញថាអូចំណុចគឺជាចំណុចមួយដែលមិនធំតែប្រធានថ្នាក់ឬក៏ក្រុមការងារដែលនាំក្រុមនៅក្នុងហ្នឹងដោះស្រាយហ្នឹងទេគឺយើងជាគ្រូទុកថ្នាក់ហ្នឹងគឺត្រូវបដោតទៅលើហ្នឹងតែម្ដងពីព្រោះ
វាជាបញ្ហាមួយដែលកើតឡើងមានចំពោះសិស្សភាគច្រើនមែនទែននៅក្នុងក្រុមរបស់យើងមួយហ្នឹងអញ្ចឹងយើងអាចសង្កេតទៅមើលមេរៀនរបស់យើងតើយើងការបង្រៀនរបស់យើងមិនបានធ្វើឲ្យគាត់នៅក្នុងថ្នាក់មួយទាំងមូលហ្នឹងគាត់អត់ទាន់ច្បាស់វាហ្នឹងតែម្ដងអញ្ចឹងកាលណាយើងបំបែកអាលំហាត់របស់យើងទៅតាមចំណុចសំខាន់សំខាន់ដែលយើងចង់ឲ្យសិស្សចេះហ្នឹងហើយវាទី1គឺងាយស្រួលក្នុងការរៀបជាវីដេអូបង្ហាញទៅដល់ leader របស់យើងទី2យើងអាចចាប់ចំណុចខ្សោយរបស់កូនសិស្សនៅក្នុងថ្នាក់ដែលគាត់មកហ្វឹកហាត់នៅបណ្ណាល័យរបស់យើងទី3យើងអាចពង្រឹងចំណុចសំខាន់សំខាន់នឹងបានតាមរយៈយើងស្គាល់ពីចំណុចខ្សោយរបស់សិស្សក៏ដូចជាចំណុចខ្សោយរបស់គ្រូយើងនៅក្នុងការបង្រៀនសិស្សនៅក្នុងថ្នាក់ហ្នឹងព្រោះយើងបាន feedback យើងបានបន្ទូមកវិញអញ្ចឹងនៅក្នុងការតាមដាននេះដើម្បីឲ្យយើងអាចតាមដានសិស្សបានហ្នឹងគឺយើងនឹងរៀនអំពីវិធីនៅក្នុងការបំបែកមេរៀនរបស់យើងលំហាត់ដែលយើងផ្ដល់ឲ្យសិស្សហ្នឹងជាចំណុចសំខាន់សំខាន់ហើយប្រើកម្មវិធីដើម្បីតាមដាននៅការបង្រៀនសិស្សនៅចំណុចសំខាន់សំខាន់ធ្វើជាវីដេអូឬក៏យើងតាមដាននៅការបង្រៀនតម្លៃពិសេសមកវិញនេះអញ្ចឹងនៅពេលយើងធ្វើហើយចំពោះសិស្សយើងឃើញថាតើចំណុចយើងដឹងពីចំណុចខ្សោយរបស់គាត់ភាគច្រើនយើងដឹងថាយើងចំណុចកន្លឹះណាខ្លះដែលយើងត្រូវបំពួនបន្ថែមតើយើងមានអីដើម្បីឲ្យយើងអាចកែសម្រួលលើគាត់កៅទៀតទេបាទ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 បញ្ហាប្រឈមហ្នឹងបបិសោតអីដែលគាត់ចែកម្លេះអញ្ចឹងគាត់តម្លាក់ហ្នឹងមកបាទបាទបាទអញ្ចឹងគាត់ផ្ដល់អាហ្នឹងមកហើយអានេះគឺជាអ្វីដែលជាហ៊ានបន្ទាប់ដល់ខ្ញុំគិតឃើញប៉ុន្តែវានឹងឆ្លងកាត់នេះអ្វីដែលលេសាឲ្យធ្វើបានល្អមែនទែនគាត់លើកឲ្យបញ្ហាប្រឈមហ្នឹងអ្វីដែលគាត់ផ្ដល់ជាយោបល់មកវិញអញ្ចឹងណាហើយយើងឆ្លងកាត់អាហ្នឹងបាទជាមួយ filter យើងនឹងខ្ញុំនឹងមើលថាតើយើងនឹងរៀបមេរៀនជំនួយរបស់យើងតាមវិធីណាកើតបន្ថែមទៀតជូនគ្នាយើងក្នុងក្រុមនោះ